យន្តហោះ Airbus A320 របស់ក្រុមហ៊ុន Air Asia ចេញពីហោះហើរលេខ QZ8501 ផ្ទុកអ្នកដំណើរចំនួន162នាក់បានធ្លាក់ក្នុងពេលដែលកំពុងហោះហើរពីឥណ្ឌូនេស៊ីឆ្ពោះទៅកាន់សិង្ហបុរីរហូតមកទល់ពេលបច្ចុប្បន្ននេះអ្វីដែលគេអាចដឹងបានគឺដឹងត្រឹមថាយន្តហោះនេះបានបាត់ពី radar នៅក្រុងទីបានអស់ចិញ្ចីពីប្រទេសឥណ្ឌូនេស៊ីបាន40នាទីហើយបាត់នៅត្រង់ទីតាំងដែលមានអាកាសធាតុមិនល្អនៅប្រហែលជា5នាទីមុនពេលបាត់ពី radar អ្នកបើបបរ Yunhop បានតាក់តងទៅអ្នកត្រួតពិនិត្យផ្លូវហោះហើរដើម្បីសំខាន់ឡើងទៅដល់ระยะកំពស់11គីឡូម៉ែត្រដើម្បីគេចចင်းពីភ្ជូក៏ប៉ុន្តែការស្នើសុំនេះនៅពីនោះមិនទៅបានអ្នកត្រួតពិនិត្យផ្លូវហោះហើរអនុញ្ញាតឲ្យព្រីមព្រាមនោះទេដោយសារតែមាន Yunhop ផ្សេងទៀតកំពុងតែហោះហើរនៅក្នុងរយៈកំពស់ប្រហាក់ប្រហែលនោះដែរប៉ុន្មានទីក្រុងមក អ្នកទូពីនៅផ្លឹកហោះហើរបានតាក់តងទៅយន្តហោះ Air Asia ជិតថ្មីមួយនេះដើម្បីអនុញ្ញាតឲ្យហោះឡើងតាមការស្នើសុំក៏ប៉ុន្តែមិនមានការឆ្លើយតបហើយបន្តិចក្រោយមកយន្តហោះនេះក៏បានបាត់ពី radar ដោយមិនមានការប្រកាសអាសន្នអ្វីទាំងអស់សាកសពអ្នកដំណើរព្រមទាំងបំឡាយយន្តហោះដែលគេរកឃើញនៅស្រង់ជើងពីสมុតនេះពេលក្រៅក្រុងមួយទៀតបញ្ជាក់យ៉ាងច្បាស់ថាយន្តហោះនេះគឺបានធ្លាក់ចូលទៅក្នុងสมុតក៏ប៉ុន្តែសំណួរដែលក្រុមនេះកំពុងតែចោទសួរនៅពេលនេះ គឺតាមមានអ្វីកាត់ឡើងចំពោះយន្តហោះ EAJA ជើង5598501នៅយប់ថ្ងៃទី28ធ្នូនោះតើយន្តហោះនេះត្រូវធ្លាក់ដោយរបៀបណានឹងដោយមូលហេតុអ្វីជាការពិតថាតើនរណាណីដែលបានពីរអ្នកត្រួតពិនិត្យផ្លើកហោះហើព្រមទាំងការសិក្សាទៅលើបំណៃយន្តហោះ ឯ <Sess> នេះបានផ្តោតនៅព័ត៌មានសំខាន់សំខាន់មួយចំនួនក៏ប៉ុន្តែក្រុមអ្នកជំនាញខាងអាកាសចរស៊ីវិលទាំងអស់ subset តែអះអាងថាគឺមានតែប្រອບខ្មៅទេដែលជាចំណុចគលលឹះនៃដំណើរការស៊ើបអង្កេតលើការផ្ទុះយន្តហោះនេះពីព្រោះថាប្រອບខ្មៅអាចផ្តល់នៅព័ត៌មានគលលឹះគលលឹះតាក់ទងទៅនឹងការហោះហើររបស់យន្តហោះនៅមុននឹងក្នុងអំណងពេលជួគ្រោះថ្នាក់ប្រອບខ្មៅដែលតាមការពិតមានពណ៌ទឹកក្រូចគឺស្ថិតនៅគន្ទុយយន្តហោះហើយត្រូវគេផលិតឡើងឲ្យអាចទ្រមទ្រទៅនឹងការបាក់តង្កេះ ការផ្ទុះឬក៏ឆេះបានហើយប្រអប់ខ្មៅនេះមានចំនួន2ដែលផ្ទុកនៅទិន្នន័យផ្សេងៗគ្នាប្រអប់ខ្មៅទី1ដែលអាញាធិការអូណូណេស៊ីបានស្រង់ចេញពីបាត់សមរតការពីថ្ងៃច័ន្ទគឺជាឧបករណ៍ថត់ទិន្នន័យតាក់តងទៅនឹងការហោះហើរយោងតាមអ្នកជំនាញខាងអាកាសចរស៊ីវិលប្រអប់ខ្មៅនេះអាចផ្ដល់នូវទិន្នន័យសំខាន់ៗយ៉ាងច្រើនតាក់តងទៅនឹងយន្តហោះចាប់តាំងពីលើបឿនរយៈកំពស់អត្រានៃការហោះឡើងឬហោះចុះទិសដៅនៃការហោះហើរ រហូតទៅដល់ដំណើរកម្មស៊ីននឹងឧបករណ៍ផ្សេងផ្សេងទៀតរបស់យន្តហោះនៅក្នុងពេលកំពុងជ উ ករថាប្រអប់ខ្មៅទី2ដែលគេស្រង់ចេញពីសមុទ្រកាលពីថ្ងៃអង្គារគឺជាឧបករណ៍ថតសំឡេងនៅក្នុងបន្ទប់បើកបរិបអប់ខ្មៅទី2នេះអាចថតសំឡេងបានរយៈពេល2ម៉ោងដូច្នេះគឺវាអាចឲ្យគេស្ដាប់ដឹងនៅអ្វីដែលបានកាត់ឡើងនៅក្នុងឬនៅក្បែរបន្ទប់បើកបរបស់យន្តហោះ Asia ចាប់តាំងពីពេលហោះចេញពីអ Indonisia រហូតដល់ពេលជុករថាយោងតាមអ្នកជំនាញការអាកាសចរ ប្រអប់ខ្មៅនេះថតសម្លេងនៅក្របហេកាទាំងអស់ដែលកាត់មីឡាងរបចាប់តាំងពីការសន្តិភាពគ្នារវាងអ្នកបាក់បោនិងអ្នកបាក់បោចំនួនសម្លេងម៉ាស៊ីនសម្លេងសញ្ញាអាសានផ្ដាល់ដោយឧបករណ៍ក្នុងបន្ទប់បាក់បោឬក៏សម្លេងផ្ទុះណាមួយប្រសិនបើកាត់មីឡាងតនន័យជាសម្លេងនិងតនន័យតកតុងតននការហោះហើររបស់យន្តហោះដែលបានពីប្រអប់ខ្មៅតាំងពីនេះហើយដែលជាចំណុចពលិសក្នុងការស៊ើបអង្កេតដើម្បីស្វែងរកកัปត៍ថាតោយន្តហោះ Air Asia ជើងហោះហើរ QJ 8501នេះ ត្រូវធ្លាក់ដោយរបៀបណាហើយធ្លាក់ដោយមុខទីមូលហេតុអ្វីក៏ប៉ុន្តែបើយោងតាមអ្នកជំនាញខាងការស៊ើបអង្កេតលើគ្រោះថ្នាក់យន្តហោះគេមិនត្រូវដាក់ក្តីរំពឹងថាប្រអប់ខ្មៅរបស់យន្តហោះ A320 នេះអាចនឹងផ្តល់ចម្លើយភ្លាមៗក្នុងរយៈពេលប៉ុន្មានខែខាងមុខនេះទេមកទោះបីជាគេរកឃើញប្រអប់ខ្មៅហើយក៏ដោយការស៊ើបអង្កេតលើករណីធ្លាក់យន្តហោះនេះអាចនឹងត្រូវបន្តធ្វើជាច្រើនសព្តាឬក៏ជាច្រើនខែទៅមុខទៀតទៅអាចឲ្យគេធ្វើការសន្និដ្ឋានបឋមលើករណីធ្លាក់យន្តហោះនេះបាន ចំណាយឯដំណាកាធ្វើបអង្កេតពេញលិញអាចនឹងត្រូវចំណាយពេលយ៉ាងតិចមួយឆ្នាំទើបអាចឲ្យជាចិញ្ចឹមរបាយការណ៍ជាស្ថានភាពចុងក្រោយបាន